妈妈ខ្ញុំសំពៅអត់មានបាយជើងពាក់មកវាពាក់ឲ្យជើងវាឲ្យវាដើរបានតែកូននោះជិះពីណាគេយកវាចុះមកក្រោមមិញអ៊ំគាត់អត់ឡើងឲ្យយើងឡៃហ្នឹងហើយនឹងអិចសាយដល់ហើយតើអូមកតែជីមឯងតោះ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 
តោះតោះតោះកោមែនហ្នឹងហើយហេអ៊ីបូកដលកដលកដលអ៊ីបូអីហ្នឹងហើយតោះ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 លឿនបញ្ញាបបោបបោគេអូបាញ់ខ្លាមកនុសាវរីថតរូបយកភ្លាមចាចាតោះតោះតោះចុះខែខ្លួននេះខ្លួនខ្ញុំសំពៅOn the top of the mountain. Ooh, so the plum. Mm. Yes. Really? 3D? 4D. Ta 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 ta. Get down. Ta hổ ba đây.ចូលវិញតែមើលទៅជីវម្ដងព្រួយសង្ខេបចាសង្ខេបសង្ខេបអូច្រើនណាស់ជិះបាទទៅឈរណាអូអូអូមកចឹងចឹងពីហងវិញណោះអូហេឡូបាទកុំអេអេអូងាប់ហើយអូមកសូមទៅតាណាវើយតាណាគេជាវើយតាណាគេជាវអូវាចូលទីចំណៃអាជាវអូឆ្លាតមែនតើហ៎គាត់ដល់នេះគាត់ដល់គាត់មកជាវនោះជាវជាវតែដូចខ្មៅម៉ាយបាយចុះហូរនឹងមិនធម្មតាមីដឹងថាវាទៅជាវគេគួយមើលតែជាវមីធ្វើម៉េចបងមីដឹងថាវាទៅជាវចុះបាសាត់នឹងវាទៅជាវគេហៅអញ្ចឹងម៉ាមីមិនធ្វើមីដឹងថាវាទៅជាវគេប្រាប់អញ្ចឹងហើយអានស្លាប់ខ្មែរមនុស្សប្រជាវគេអញ្ចឹងផ្ទះប្រជាវណាបែតឲ្យគុំគុយណា That house girl មើលនោះអេអេទៅទីថាការហើយផ្លែគាត់មើលថាចាញ់មិនដាច់ដាក់ពីព្រោះប្រោយទៅ
អូច្រើនមែនតើហ្មងនេះអូមើលវាយាប់ដើមហើហើហើចេះទិញនេះហើចេះវិញហើបត់4ផ្សេងទៀតស្ទាយផ្សេងនេះចាចំលោមែនទេចាហ្នឹងហើយវាដូរស្ទាយមិញទៅចេះលើមកចេះវិញបត់ចេះវិញវាដឹងឲ្យយើងមើលច្រើនរហទៅជាកន្លែងផាត់ឈ្លើមួយឆ្នាំណាជាដុំចឹងគឺគេហៅមែនគេថាក្រួយទេឥឡូវគេធ្វើប្រាំងទៅឆាមីឆាយៀបចាលោកប្រាំងមានមើលចូលញ៉ាំមីឆាមីឆាឯងចាំមីឆាហ្នឹងហើយចាំទៅក្រួយនេះសូមមាត់តាណោចាំលេងវាផ្សេងចាលឺឆាអូចង់ចេញចង់5នាទីហ្នឹងអត់អស់លៀនបានអមមានប្រហែល1000ឯងម៉ាក់អានេះសិតទៅចូល10000ហើយលៀនទៀតនេះបើចង់5នាទីអត់បានហ្នឹងមិនចេះចូល100ឡើងលឿនមើលនេះចូលខ្ញុំទេ100ខ្ញុំ100នឹងប្រហែលចូលទីនេះគ្រប់លៀនហើយអត់ដាច់អស់មែនថាលើមកចិត្តអស់ខ្យល់ទេអត់ទេណានៅប៉ុណ្ណឹងនេះខ្ជិលបងយើងមកអានេះបងបងយើងហើយឲ្យល្ងាចឡើងចេញរហូតទៅចំណីណាហើយប្រហែលចូលវិញណាតាមមក5ចាំផឹកចូលវិញមកនោះគេឆ្លាក់ឬក៏គេដាក់បន្ទប់ទៅលើឆ្លាក់ដាក់ឆ្លាក់លើនោះដាក់ទៅដាក់ឆ្លាក់លើនោះព្រះអង្គឆ្លាក់នៅលើចាបន្ទប់គេឆ្លាក់នៅជាថ្មអញ្ចឹងចំម៉ាយអាលេងលេងចូលគៀនលេងឡានច្រើនណាចូលគៀនអូនេះនេះវាវាដូរស្ទាយឆោះទៀតនេះដូរស្ទាយហោះទៀតនេះកាច់គូផ្សេងហ្នឹងបោះអូនោះកាត់ធ្វើរបៀបដំបងសិនអឺដូចមកមកគ្រប់បាច់ដងដាច់ដងដាច់ដងដាច់ដងលះអត់ទេទុយទុយអូមិនឡើងចង់ផាយគាត់ផាយនឹងលៀនបាននេះអណនមុនយើងមកវានេះបាននេះអណននេះដល់ចំណៃចេះទៅចំណៃគឺមិនថាហ៊ុននឹងគឺធំមែនតើហ្មងហ៊ុននឹងមិនទូចទេហ៊ុនចូលក្នុងធំណាខ្លាចនិយាយទេចោលចូលចង់កន្លះហើយអាចាំទៅទៅទៀតទៅបាត់ហើយចេះទៅទាំងអស់គ្នាទៅទៅចាំទៅដូចគ្នាបើកលៀមមកណា Thank you បើកទៅញ៉ាំហើយឲ្យមីញ៉ាំឲ្យមុនមីចាំទៅដល់នេះដល់ពេលមកគេចេញហ្នឹងទៅហត់ថាដូចកាកងថាទៅមិនកញ្ញាចេះស្ដាប់ខ្មែរទៅអាសេងថាទៅគេទៅទៅចឹងហើយនៅ
គ្រូព្រះហ្នឹងដាប់យូរណាយូរណាស់ណាស់បែបចូលណាស់ទីទីណាស់ចូលណាស់ខែទីដាក់ពីណាស់ខាងខាងដែរចូលមកโทรมีกระจับเตียนุอะไรไหนนี่อัดแค่ใช้ยำนี่อัดพี่ตุ้ยหอบเลียนเป๊ะจ้าพี่จัญญัดบัดนั่นนี่ดันนิดๆนะจัญญ์อันนี้มันจังใหญ่ได้ตำใบเที่ยงไงบุกหนานุจ้าคุณเติมเป็นกันหกเพิ่ง
ចាំមើលសួរគាត់មើលយកហើយយកហើយទៅមើលញ៉ាំទៅណាអឡទៅណាទៅទៀតនិយាយថាវាទៅទៅណាមានតាណាម៉ាគាត់នឹងនិយាយរឿងផ្លូវទៅតាអាយយកបងចិត្តយកគោមានថាយកណាហើយចិត្តនេះនៅថាគៀនហ្នឹងដែរអីចាប្រដៃមួយគៀនហ្នឹងណាទៅចោអាលឺសូណាថាទៅផ្ទះណាវិញទៅទៅទៅផ្ទះបើបងប្អូននឹងរត់ទៅលេងហ្នឹងអត់ទេគេទៅនេះចោលទៅលេងហ៎ចោលទៅលេងអូប៉ាណាម៉ាចុះបែរវាចោលវាចោលដងវងចឹងអត់ណាចោលវិញចោលតបមានសម្រាប់ចោលវីវីវីនេះអានេះអានេះដូចតបចេញច្បាំងចឹងបាវយើងមកមានចោលទៅទីโอเคๆๆไปๆๆๆไปๆๆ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